នេះគឺ Asus ROG វាប្រហែលជាប្លែកបន្តិចសម្រាប់អ្នកដែលមិនសូវបានចាប់អារម្មណ៍ពី model មួយនេះAsus ROG ជាប្រភេទ smartphone ដ៏ទំនើបនិងស៊ីវិល័យហើយក៏មានការពេញនិយមច្រើនផងដែរជាពិសេសអ្នកដែលចូលចិត្តលេងហ្គេមពិតជាបានស្គាល់ច្បាស់ Asus ROG វាត្រូវបានគេទទួលស្គាល់ថាជាប្រភេទ smartphone សម្រាប់ gamer ដោយសារតែសមត្ថភាពនិងកម្លាំងម៉ាស៊ីនរបស់វាដែលមាន RAM រហូតទៅដល់ 8GB និង Memory 512GB Asus ROG បានប្រកាសលក់ជាផ្លូវការកំឡុងឆ្នាំ2018ខែតុលារឿងរបស់វាគឺស្ដាងល្មមងាយស្រួលកាន់ហើយទម្ងន់ត្រឹមតែ200 ក្រាមទំហំអេក្រង់គឺ6អ៊ីងនិងមានកាមេរ៉ា2គ្រាប់មួយគ្រាប់ទំហំ12មេហ្គាពិកសែលនិងមួយគ្រាប់ទៀតទំហំ8មេហ្គាពិកសែលសម្រាប់មុខងារ Ultra Wide ក្រៅពីពណ៌ខ្មៅរលើបរលោងទាក់ទាញ Asus ROG មានចំណុចពិសេសសំខាន់ៗជាច្រើនទៀតហើយក្នុងវីដេអូនេះម៉ាញេទិកនឹងចែករំលែកសម្រាប់លោកអ្នកបើមើលរូបរាងរបស់វាគឺប្លែកម្យ៉ាងអ្នកខ្លះក៏ចម្លែកក្នុងចិត្តថា Asus ជាម៉ាកសញ្ញាកុំព្យូទ័រតែហេតុអ្វីក៏បញ្ចេញនូវ smartphone ដ៏អស្ចារ្យបែបនេះបានពិតហើយវាមិនត្រឹមតែមានរាងស្អាតទេ Asus ROG មានកម្លាំងថ្មរហូតទៅដល់4000មីលីអំពែម៉ោងដែលបំពាក់ដោយបច្ចេកវិទ្យា Fast Charge គឺសាកបានលឿនរហូតទៅដល់4ដងមិនត្រឹមតែប៉ុណ្ណោះក៏មានមុខងារ Fingerprint គឺ Scan ប្រយ៉ាងដៃអាចថានេះជាបច្ចេកវិទ្យាមួយដ៏ពេញនិយមសម្រាប់អ្នកប្រើប្រាស់ផងដែរលោកអ្នកឃើញស្រាប់ហើយ Asus ROG នេះគឺលេងហ្គេមបានស្មូតល្អថ្មក៏កាន់បានយូរវាមិនធ្វើឲ្យអារម្មណ៍លោកអ្នកមួម៉ៅឬក៏អារម្មណ៍មិនសប្បាយចិត្តឡើយនិយាយជារួមទៅវាពិតជាស័ក្តិសមសម្រាប់លោកអ្នកអូភ្លេចប្រាប់ថាវាដំណើរការដោយប្រព័ន្ធ Android 8.1 ហើយអាចដំឡើងរហូតដល់ចំនួនទី9ផងដែរអ្វីដែលកាន់តែពិសេសនោះគឺប្រព័ន្ធដំណើរការមួយនេះមកជាមួយនៅ Snapdragon Qualcomm SDM 845និយាយយ៉ាងខ្លីគឺថាប្រើនឹងលេងហ្គេមមកសប្បាយដៃតែម្ដងវាមិនធ្វើឲ្យអារម្មណ៍លោកអ្នក stress បន្តិចណាឡើយAsus ROG ផ្ដល់ជូនតម្លៃត្រឹមតែ369ដុល្លារមានគ្រឿង1សែននិងបន្ថែមជូន Power Bank Case Screen ទៀតផងធានាជូនរយៈពេល1ខែហើយសម្រាប់ការប្រើប្រាស់1សប្ដាហ៍បើសិនជាលោកអ្នកមិនពេញចិត្តនឹងអាចបដូរម៉ាស៊ីនថ្មីជូនបានក៏ប៉ុន្តែបញ្ជាក់ថាមិនមែនបដូរជាសាច់ប្រាក់ទេគឺបដូរជាម៉ាស៊ីនផ្សេងតែម្ដងទំនាក់ទំនងទូរស័ព្ទលេខ086645121212 011483939071-777-6777ទីតាំងទី1ផ្សារទំនើបស៊ីធីមលជាន់ផ្ទាល់ដីទីតាំងទី2សាខាថ្មីស្ថិតនៅទល់មុខ Pizza Company ផ្លូវកម្ពុជាក្រោមជាប់នឹងស្តុកហានុប៉ាំងទួលលេសូរុរនឡើងចំនួនមានកំណត់